ចាំបាត់សូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាំងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានបាទបាទថ្ងៃនេះខ្ញុំបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលមានចំណងជើងថាពិតជារំភើបក្រៃលែងណាស់បាទក្រុមគ្រួសាររៀបចំរោងបុណ្យសពកូនរួចទៅហើយតែបែរជាកូនរួចផុតពីសេចក្តីស្លាប់ដែលស្ថិតក្រោមគំនរអាគារបាក់បែកជិត3ថ្ងៃបាទបាទពិតជាថ្លាថ្លែងមិនចេញបាទនៅសេចក្តីរំភើបអត្តពមាដែលជន់រងគ្រោះនៃឧបទ្ទវហេតុបាក់រលំអាគារ7ជាន់2អ្នកចុងក្រោយបាទដែលក្រុមប្រតិបត្តិការជួយសង្គ្រោះបានជួយសង្គ្រោះកាលពីម្សិលមិញបាទចេញពីក្រោមគំនរអាគារបាទបែកបាក់ជាប់ជិត3ថ្ងៃបាទគណៈពេលដែលក្រុមគ្រួសារឪពុកម្ដាយនៅឯស្រុកកំណើតហ្នឹងបាទបានរៀបចំធ្វើរោងបន់សពកូនទៅហើយតែបែរជាកូននៅរស់រៀនមានជីវិតបាទពិតជាសំឡាងមែនទែនបាទជនរងគ្រោះទាំង2នាក់បាទដែលក្រុមប្រតិបត្តិការជួយសង្គ្រោះចុងក្រោយបាទគឺទី25ទី26បាទគឺលេខរៀងមនុស្សទី25ទី26ហ្នឹងបាទទី1គឺឈ្មោះរស់សិដ្ឋាបាទអាយុ40ឆ្នាំមានស្រុកកំណើតនៅស្រុកកំពង់ត្របែកខេត្តព្រៃវែងបាទហើយទី2គឺឈ្មោះកាក់គៀបាទអាយុ18ឆ្នាំមានស្រុកកំណើតនៅស្រុកបាភ្នំខេត្តព្រៃវែងបាទដែលត្រូវបានក្រុមប្រតិបត្តិការសង្គ្រោះទាញយកចេញពីគំនរបាក់បែកនៃអាគារបាទកាលពីរសៀលថ្ងៃទី24ខែមិថុនាឆ្នាំ2019បាទខណៈដែលកំពុងធ្វើដំណើរទៅដល់ខេត្តព្រះសីហនុហើយបាទដើម្បីរងចាំយកសពកូនទៅធ្វើបន់នៅស្រុកកំណើតប៉ុន្តែបែរជាកូននៅរស់រៀនមានជីវិតបាទបាទជនរងគ្រោះទាំង2នាក់ចុងក្រោយនេះត្រូវបានសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបាទឧបត្ថម្ភថវិកាចំនួន30,000ដុល្លារម្នាក់បាទ30,000ដុល្លារសហរដ្ឋអាមេរិកក្នុងមួយនាក់បាទបាទតាមរយៈលោកសេងទៀងបាទប្រកុលជូនមន្ទីរពេទ្យបង្អែកខេត្តព្រះសីហនុនាព្រឹកថ្ងៃទី25ខែមិថុនាឆ្នាំ2019នេះបាទជនរងគ្រោះទាំង2នាក់បានគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅបំផុតបាទចំពោះទឹកចិត្តដ៏ល្អប្រពៃរបស់សម្ដេចតេជោហ៊ុនសែនបាទដែលចាត់ចែងជួយសង្គ្រោះពួកគាត់ទាំង2នាក់បាទនឹងជួយឧបត្ថម្ភជាថវិកាទៀតបាទបាទពួកគាត់ទាំង2បាទបានគោរពជូនពរសម្ដេចបានប្រកបដោយសុខភាពល្អនិងអាយុយឺនយូរបាទបាទកាលពីម្សិលមិញជនរងគ្រោះទាំង2នាក់ខាងលើបាទក្រោយពីបានជួយសង្គ្រោះចេញពីគំនរបាក់បែកនៃអាគារភ្លាមៗបាទសម្ដេចតេជោហ៊ុនសែនដែលកំពុងតែមានវត្តមានបាទដឹកនាំបញ្ជាផ្ទាល់នៅទីនោះបានអញ្ជើញចូលរួមនៅក្នុងបាទអញ្ជើញចូលបាទក្នុងរថយន្តសង្គ្រោះបន្ទាន់ដើម្បីសាកសួរសុខទុក្ខបាទដោយផ្ទាល់ចំពោះជនរងគ្រោះបាទទាំង2នាក់នឹងបានឲ្យក្រុមគ្រូពេទ្យចាត់ចែងបញ្ជូនទៅកាន់មន្ទីរពេទ្យភ្លាមៗដើម្បីជួយសង្គ្រោះបាទបាទបន្ទាប់ពីជួយសង្គ្រោះរួចហើយបាទសម្ដេចតេជោហ៊ុនសែនបានចុះទៅសាកសួរសុខទុក្ខបាទនឹងឧបត្ថម្ភជាថវិកាបាទដល់ជនរងគ្រោះដោយសារតែបាក់រលំអាគារទាំងអស់បាទនៅតាមមន្ទីរពេទ្យខេត្តព្រះសីហនុបាទបាទតែពេលនេះបាទគឺបាទប្រតិបត្តិការរករកបាទគឺត្រូវបានបញ្ចប់ហើយបាទនៅល្ងាចបាទថ្ងៃទី24បាទហើយចំនួនអ្នកស្លាប់បាទគឺ28អ្នកបាទហើយអ្នកដែលរងរបួសនោះគឺមាន26អ្នកបាទបាទអរគុណចំពោះការតាមដានស្ដាប់របស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទហើយក៏សូមមេត្តាជួយ like share បាទនិង subscribe ម្នាក់មួយម្នាក់មួយផងបាទដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីនិងចំណេះដឹងថ្មីថ្មីជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមជម្រាបលា